ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California សហរដ្ឋ អាមេរិក លោកតាតតានីសូមអញ្ជើញតាមដានស្ដាប់នៅមេត្តាការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរាជធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងសេរីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃអង្គារ15កើតខែចែកឆ្នាំវកអាសាឈ្វេងពុទ្ធសករាជ2567ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមាន មុនចូលឆ្នាំប្រតិភូបក្សសង្គ្រោះជាតិទៅសួរសុខទុក្ខមន្ត្រីនិងសកម្មជនរបស់ខ្លួននៅពន្ធនាគារ មន្ត្រីបកប្រឆាំងថាគ្មានតម្រូវចរចាដើម្បីដោះលែងសកម្មជននិងអ្នកការពារសិទ្ធិមនុស្សមុនចូលឆ្នាំខ្មែរទេ អត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភាគទី63 ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងបានស្ដាប់នៅកិច្ចពិភាក្សាតកមូលស្ដីអំពីឬក៏នៃបញ្ហាជាតិភាគទី2ដែលជាភាគបញ្ចប់ ចាសលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មាន មុនចូលឆ្នាំប្រតិភូបក្សសង្គ្រោះជាតិទៅសួរសុខទុក្ខមន្ត្រីនិងសកម្មជនរបស់ខ្លួននៅពន្ធនាគារលោកឈឹមកំត្រីរាយការណ៍ជូនព័ត៌មាននេះមុនពិធីបុណ្យចូលឆ្នាំថ្មីឈានមកដល់នៅប៉ុន្មានថ្ងៃខាងមុខនេះគណៈបក្សសង្គ្រោះជាតិបានដាក់លិខិតទៅកាន់អគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃដើម្បីសុំចូលសួរសុខទុក្ខមន្ត្រីនិងសកម្មជនរបស់ខ្លួនដែលកំពុងជាប់ឃុំនៅពន្ធនាគារព្រៃស អគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃបានចេញលិខិតមួយដោយអនុញ្ញាតឲ្យប្រតិភូគណៈបក្សសង្គ្រោះជាតិបានដឹកនាំដោយលោកគីសវណ្ណរាតំណាងរាជមណ្ឌលកំពង់ឆ្នាំងបានចូលជួបមន្ត្រីនឹងសកម្មជនទាំងនោះនៅព្រឹកថ្ងៃទី11ខែមេសាគណៈបក្សសង្គ្រោះជាតិបានកំណត់គោលការណ៍ថានឹងទៅសួរសុខទុក្ខមន្ត្រីនឹងសកម្មជនដែលកំពុងជាប់ពន្ធនាគារជារៀងរាល់ខែកាលពីខែមុនគណៈបក្សសង្គ្រោះជាតិបានអំពាវនាវឲ្យដោះលែងអ្
ក្រៅពីនេះគឺមានលោកមីសវណ្ណរាមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងរួមទាំងសកម្មជនជាង10នាក់ផ្សេងទៀតដែលកំពុងជាប់ពន្ធនាគារផងដែរគូបញ្ជាក់ផងដែរថាលោកមីសវណ្ណរាដែលមានសញ្ជាតិខ្មែរអាមេរិកាំងត្រូវបានដាក់បណ្ដឹងចំនួន61នាក់និងពាក់ព័ន្ធអំពីប្រតិការបាតកម្មនៅលើស្ពាននេះក្បែរទីលានប្រជាធិបតេយ្យក្នុងខណ្ឌដូនពេញកាលពីថ្ងៃទី20ខែកក្កដាឆ្នាំ2015ពាក់ព័ន្ធសំណុំរឿងនេះដែរត្រូវបានសាលាដំប
ទាំងអស់យកមកឃុំឃាំងវិញនៅថ្ងៃទី21ខែកក្កដាឆ្នាំ2015នៅពេលមានវិបត្តិនយោបាយក្រៅពីសកម្មជនគណបកសង្គ្រោះជាតិទៅត្រួតពិនិត្យព្រំដែនកម្ពុជាយួននិងបញ្ហាផែនទីរវាងប្រទេសទាំងពីរខ្ញុំឈឹមគឹមត្រីវិជុខ្មែរប៉ុស្តិ៍ KPR រាជធានីភ្នំពេញ ម
មន្ត្រីបកប្រឆាំងថាគ្មានតម្រូវចរចាដើម្បីដោះលែងសកម្មជននិងអ្នកការពារសិទ្ធិមនុស្សមុនចូលឆ្នាំខ្មែរទេលោកសុកសានរាយការណ៍ជូនព័ត៌មាននេះមន្ត្រីបកប្រឆាំងអះអាងថាគ្មានសញ្ញាណាមួយបើកផ្លូវឲ្យមានការចរចានយោបាយដើម្បីឈានទៅដោះលែងអ្នកការពារសិទ្ធិមនុស្សនិងសកម្មជនបកប្រឆាំងបាននៅក្រៅឃុំក្នុងពិធីបុណ្យចូលឆ្នាំមកដល់នោះទេបើទោះបីជាថ្នាក់ដឹកនាំផ្អាកការវិប្រហារគ្នាដោយពាក្យសម្ដីក៏ដោយ នៅប៉ុន្មានសប្តាហ៍ចុងក្រោយនេះបើទោះបីជាស្ថានភាពនៅឃើញថាមិនល្អប្រសើរឡើងវិញក៏ដោយតែមេដឹកនាំបកកណ្ដាលអំណាចនិងមេដឹកនាំបកប្រឆាំងហាក់បានផ្ញើសារនយោបាយថាពួកគេចង់ឃើញបរិយាកាសនយោបាយស្ងប់ស្ងាត់ទាំងអំឡុងពិធីបុណ្យចូលឆ្នាំខ្មែរនិងដល់ថ្ងៃបោះឆ្នោតដែលប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រឆាំងលោកហូវ៉ាន់បានប្រាប់អ្នកសារព័ត៌មាន ក្រោយចូលជួបសកម្មជនរបស់ខ្លួនទាំង16នាក់នៅប៉ុនធនាគារប្រៃសណនាថ្ងៃទី11មេសានេះថាគ្មានតម្រុយណាមួយពីបកកណ្ដាលណាចដើម្បីបើកផ្លូវឲ្យមានការចរចាឈានទៅដោះលែងមន្ត្រីសិទ្ធិមនុស្សនិងសកម្មជនរបស់ខ្លួនឲ្យមានសេរីភាពមុនពិធីចូលឆ្នាំខ្មែរមកដល់នោះទេទោះជាយ៉ាងណាលោកហូវ៉ាន់អះអាងថាសកម្មជននយោបាយទាំង16រូបបានផ្ដំផ្ញើឲ្យគណៈបកនេះ ពង្រឹងភាពក្លាហានឆ្ពោះទៅរកការឈ្នះឆ្នោតដោយថាមន្ត្រីគិតពីពួកគេដែលកំពុងជាប់ឃុំហើយយកបញ្ហានេះទៅដោះដូរជាមួយបកកណ្ដាលអំណាចនោះទេចំណែកអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានអះអាងថាគិតត្រឹមថ្ងៃអង្គារនេះគ្មានដំណឹងនៃការចរចាណាមួយនឹងត្រូវធ្វើឡើងដើម្បីដោះលែងអ្នកទាំងនោះទេដោយថារដ្ឋាភិបាលមិនអាចលូកដៃចូលកិច្ចការរបស់តុលាការឡើយលោកសុកអេសានបន្តទៀតថា រដ្ឋាភិបាលក៏មិនអាចស្នើឲ្យប្រមហាក្សត្រលើកលែងទោសអ្នកទាំងនោះក្នុងករណីដែលពួកគេមិនទាន់ទទួលកំហុសដែរអំឡុងស្ថានភាពនយោបាយឡើងកម្ដៅអ្នកការពារសិទ្ធិមនុស្សបួនរូបនៅសមាគមអាតហុកមានលោកនីសុខាលោកយីសុកសានលោកណៃវងដានិងលោកស្រីលឹមមូនីព្រមទាំងមន្ត្រីកជបលោកនីចារ្យាសកម្មជនដីធ្លីនៅតំបន់បង្កក់អ្នកស្រីទេវនីនិងសកម្មជនបកប្រឆាំង16នាក់ រួមទាំងតំណាងរាស្ត្រលោកហុងសុខួរនិងលោកអ៊ុំសំអានផងត្រូវបានចាប់ឃុំខ្លួនគរំលឹកថាកាលពីខែមេសាឆ្នាំ 2015 ពលគឺមុនមួយថ្ងៃនៃពិធីបុណ្យចូលឆ្នាំមកដល់សកម្មជនបកប្រឆាំងព្រះសង្ឃនិងសកម្មជនដីធ្លីសរុប 19 នាក់ត្រូវបានតុលាការដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នក្រោយពីអតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីនិងលោកហ៊ុនសែនចរចាត្រូវគ្នាពីភាពចម្រូងចម្រាសនៃការធ្វើច្បាប់បោះឆ្នោតថ្មី នឹងការទម្រង់ក្បាលម៉ាស៊ីនដឹកនាំកជបបញ្ហានេះអ្នកឃ្លាំមើលសិទ្ធិមនុស្សធ្លាប់ចេញសេចក្តីថ្លែងការណ៍ថ្កោលទោសបកកណ្ដាលអំណាចថាបានប្រើអំណាចរបស់ខ្លួនជ្រៀតជ្រែកផ្នែកប្រព័ន្ធតុលាការនិងបានចាត់ទុកអ្នកដែលត្រូវបានចាប់ខ្លួនទាំងនោះថាជាអ្នកទោសមនសិការនិងអំពាវនាវរដ្ឋាភិបាលដោះលែងពួកគេដោយគ្មានលក្ខខណ្ឌដើម្បីធានាពីគោលការណ៍សិទ្ធិមនុស្សនិងគោលការណ៍ប្រជាធិបតេយ្យ ខ្ញុំសុកសានវត្ថុខ្មែរប៉ុស្តិ៍ KPR រីការពីភ្នំពេញស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជា ចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចាប់ទៅត្រឹមប៉ុណ្ណេះអត្តបទចម្លើយដឹងទូទៅស្ដីអំពីអង្គការជាណនាភាគទី63តាំងពីតារានិងវិជ្ជការចេញផុតទៅយីទៀងរស់នៅសែនកំសត់វេទនាជាមួយអង្រ្កា ព្រោះខ្លាចចោលមកធ្វើទុកបុកម្នេញទៀតដូច្នេះរាល់រាល់យប់គាត់តែងតែនាំកូនស្រីលបលួចចូលពួនដេកក្នុងបន្ទប់បង្គន់កណ្ដាលចំការរបស់គាត់លុះថ្ងៃរះទើបម៉ែកូនលូនចេញមកដាំនិងស្រោចទឹកបន្លែក្នុងបន្ទប់បង្គន់នោះចន្លោះសម្រាប់អង្រាដេកមានបណ្ដោយ1ម៉ែត្រទទឹង8តឹកកន្លែងម្ដាយដេកមានបណ្ដោយ1ម៉ែត្រទទឹង1.5ម៉ែត្រ ដេកផ្ទាល់ថ្មគ្មានកន្ទែលគ្មានភួយគ្មានមុងគ្មានខ្នើយទេម្នាក់ៗដេកកោយដៃសង្កូនជើងក្រវៀនវៀនអង្រាដេកលក់ដកដង្ហើមស្មាធេងតែយីទៀងដេកមិនសូវលក់ទេ
ក្រៅពីការរកឃើញនៅក្នុងប្រទេសខ្មែរក៏នឹកឆ្ងល់ជាប់ជានិច្ចនៅព្រឹត្តិការណ៍នានានៃប្រទេសខ្មែរពីព្រោះសង្គ្រាមក្នុងប្រទេសខ្មែរដោយគេលែងបៃលុកបៃលកក៏រកនឹកឃើញឡើងវិញថា តើពីខែមេសាឆ្នាំ1975ដល់មករាឆ្នាំ1976តើអង្គការអនាមិកធ្វើអីខ្លះគាត់ឃើញថាអង្គការគិតតែពីសម្លាប់បំផុតពូជខ្មែរអង្គការធ្វើទីរនកម្មគ្រប់បែបគ្រប់យ៉ាងគិតយ៉ាងណាឲ្យតែខ្មែរស្លាប់លុះដល់ចិត្តចាប់បេសកកម្មរបស់វាអង្គការបែរជាបញ្ជាឲ្យសម្លាប់ខ្មែរក្រហមនៅនេការខ្មែរដែលជាឃាតករក្រុមទី1ត្រូវស្លាប់តែហង្អស់ជាង 2 ម៉ឺននាក់ម្យ៉ាងទៀតអង្គការគិតតែពីបំផ្លាញដូច្នេះប្រទេសខ្មែរត្រូវវិនិច្ឆ័យហិនហោចក្នុងពេលដែលអង្គការមានជ័យជំនះ ហើយដែលយួនហាណូយវាបញ្ជាក់បានយ៉ាងងាយគ្មានចំណាយអ្វីទាំងអស់ពីជ័យជំនះនេះគាត់នឹកឃើញដល់ខ្មែរយើងខ្លះដែលត្រឡប់ជាអរគុណយួនរហូតដល់ផ្លេចការពារទឹកដីសង្ឃឹមជានិច្ចឲ្យយួនហាណូយមកការពារជំនួសលុះត្រាតែវិនិច្ឆ័យហាណូយទាំងប្រជាជនទាំងទ្រព្យសម្បត្តិអស់រលីងពីនគរ រូវឺរវីមកដល់ត្រឹមនឹងយេទៀងស្រ័យហោយំដោយមនុស្សឈួតតែអារម្មណ៍នៅតែចងចាំជានិច្ចគាត់តែងតែលើកដៃបន់ស្រន់វត្ថុស័ក្តិសិទ្ធផងទាំងពួងព្រមទាំងវិញ្ញាណក្ខន្ធខ្មែរទាំង 3 លានអ្នកដែលទទួលទីរនកម្មរហូតដល់បាត់បង់ជីវិតឲ្យមកជួយណែនាំបំភ្លឺការស្រាវជ្រាវរបស់គាត់ដើម្បីឲ្យបានដឹងច្បាស់ពីអបាយការណ៍របស់យួនហាណូយដែលវាទីយកទឹកដីប្រទេសជិតខាងបានដល់ងាយងាយយ៉ាងនេះ គាត់ចង់ដឹងដែលផ្ទាល់ថាតើយួនហាណូយនឹងប្រើកលល្បិចយ៉ាងណាទៅទៀតដើម្បីកាន់កាប់ត្រួតត្រាស្រុកខ្មែរឲ្យបានស្របច្បាប់មិនខុសច្បាប់អន្តរជាតិឆ្នាំ1976ឆ្នាំ1978យាយទៀងនាំកូនស្រីអង្រាទៅចុះឈ្មោះចូលរៀននៅវិទ្យាល័យស្វាយប៉ាវគាត់រន្ធត់ចិត្តឥតឧបមាដែលឃើញសាស្ត្រាចារ្យនិងសិស្ស អង្គុយសិក្សាផ្ទាល់ដីសាស្ត្រាចារ្យពិតប្រាកដខ្លះដែលលាក់ខ្លួននៅរស់ក៏ស្ម័គ្រចិត្តចូលមកជួយបង្រៀនទោះមានប្រាក់ខែជាអង្គកំប៉ុងអំបិលក៏កំប៉ុងក៏ដោយនៅក្នុងកម្មវិធីសិក្សាគេឃើញមានការបញ្ចូលប្រវត្តិសាស្ត្រដ៏ចម្លែកចម្លែកដោយបង្ខំកូនសិស្សខ្មែរឲ្យដឹងគុណយួនពីព្រោះយួនចូលមកជួយខ្មែរអស់ចំនួន 3 លើករួចមកហើយយួនបញ្ចូលប្រវត្តិសាស្ត្រសាស្ត្រាចារ្យមានឲ្យកូនខ្មែរទទួលស្គាល់ថាជាវីរៈបុរសខ្មែរទី 1 ដែលបានធ្វើពលីកម្មរំដោះទឹកដីកម្ពុជាពីនឹមបារាំងកម្មវិធីប្រវត្តិសាស្ត្រខ្មែររបៀបនេះវាផ្ទុយនឹងចំណេះដឹងរបស់សាស្ត្រាចារ្យនិងការពិតទាំងស្រុងដូច្នេះសាស្ត្រាចារ្យដែលស្គាល់កលល្បិចយួនជីវិតមិញក្តីជីវិតកងក្តីមិនទទួលស្គាល់កម្មវិធីនេះទេសាស្ត្រាចារ្យខ្មែរដឹងច្បាស់ថាអាចារ្យមានជាយួនបន្លំបូរៀននៅស្រុកខ្មែរជាចារៈបុរសឲ្យយួនហាណូយសាស្ត្រាចារ្យខ្មែរដឹងថា គឺបណ្ដាលមកពីអាចារ្យមីនីឯងដែលធ្វើឲ្យខ្មែរបែកបាក់គ្នាខ្មែរចេះច្បាំងគ្នារហូតដល់សប្តាហ៍ថ្ងៃពេលនោះទើបសាស្ត្រាចារ្យខ្មែរទាំងអស់យល់ថាក្រុមខ្មែរដែលបំរើយួនចេញពីប្រភពខ្មែរវិតមិញទើបយល់នៅកលល្បិចក្រឡេចក្រឡោចរបស់យួនហាណូយដែលចេះសម្របឬបន្ទាបខ្លួនតាមព្រឹត្តិការណ៍នានារបស់ប្រទេសខ្មែរ រួចទៅកែឆ្នៃបងវាយដានម្ដងបន្តិចម្ដងបន្តិចញ៉ាងឲ្យប្រទេសខ្មែររលីទាំងពូជរលីទាំងប្រវត្តិសាស្ត្រសាស្ត្រាចារ្យទាំងនោះអស់សង្ឃឹមក៏ខ្សឹបខ្សៀវបបួលគ្នាចាក់ចេញចោលប្រទេសខ្មែរជាហូហែភៀសខ្លួនទៅកាន់ប្រទេសថៃចំណែកឯយួនហាណូយកាលបើវាដឹងថាខ្មែរអ្នកចេះដឹងរត់ចោលទឹកដីទុកឲ្យវាយ៉ាងនេះវាត្រេកអរជាក្រៃលែងវាតែងតែលៃលកយកចំណេញពីលើខ្មែរជានិច្ចកាលយីទៀងឆ្ងល់ណាស់ ដោយឃើញសាស្ត្រាចារ្យនិងកូនខ្មែរអង្គុយរៀនតរដីទីបំផុតទើបគាត់នឹកឃើញនៅពាក្យមួយឃ្លាដែលយួនហាណូយបានទិញបានពន្យល់ពួកគាត់កាលពីថ្ងៃទី 28ខែពីឆ្នាំ1940ដែលឆ្លើយនឹងសំណួររបស់យួនអៀងថាពេលណាបានកាន់កាប់នគរខ្មែរទ្រព្យសម្បត្តិនៅនគរខ្មែរទុកដូចជារបស់យើងទាំងអស់ប៉ុន្តែចម្លើយរបស់តាតេងកាលនោះនិងកិច្ចការអនុវត្តរបស់យួនហាណូយក្នុងបច្ចុប្បន្ននេះ វាកែតម្រុកបន្តិចវាកែឆ្នៃបងវាយដានមើលចុះទ្រព្យសម្បត្តិក្នុងមួយនគរកម្ពុជាត្រូវអង្គការគ្មានរូបគ្មានរាងប្រមូលដឹកនាំចេញអស់រលីងទើបយួនហាណូយចូលមកលុកលុយរៀបតបប្រទេសកម្ពុជាដូច្នេះសត្រូវសួរពួយរបស់ខ្មែរវាចេះប្រើកលល្បិចយ៉ាងខូចអស្ចារ្យវាប្លន់ទ្រព្យសម្បត្តិរបស់ខ្មែរបានយ៉ាងស្អាតរកដានសឹងមិនឃើញក្នុងខែវិច្ឆិកាឆ្នាំ 1979 ម៉ោងប្រហែល 3 រសៀលមានបុដុលមួយក្រុមគ្នា 10 នាក់បណ្ដាលគ្នាចូលកាន់ខ្ទមរបស់យីទៀង
ពេលនោះស្រាប់តែមានបូដោយស្គមម្នាក់អាយុប្រហែល29ឆ្នាំលោតមកអស់ពយាទៀងព្រមទាំងប្រាប់ថាកុំអើគាត់និយាយភាសាយួនអីសោះរួចហើយវាងាកទៅនិយាយប្រាប់មិត្តរបស់វាថាខ្ញុំមិននឹកស្មានថាមីងទៀងបែរជាធ្លាក់ខ្លួនក្ររហែមរហាមដល់ថ្នាក់នេះសោះព្រោះកាលពីដើមគាត់ធ្លាប់មានមុខងារនិងទ្រព្យសម្បត្តិដ៏ស្ដុកស្ដម្ភ ក៏មិនចេះប្រកាន់ពូជសាស្ត្រគ្រួសាររបស់ខ្ញុំតែងតែសំពឹងមីងទៀងដូចជាសំខ្ចីលុយធ្វើដើមទុនរកស៊ីលក់ត្រីនិងសំពឹងធ្វើលិខិតផ្សេងៗសម្រាប់គ្រួសារនិងសម្រាប់ខ្លួនរបស់ខ្ញុំផ្ទាល់ដើម្បីរៀនសូត្រយួននេះបន្តទៀតថាកាលពីឆ្នាំ1960ខ្ញុំអាយុបាន20ឆ្នាំរៀននៅថ្នាក់បញ្ចប់នៃវិទ្យាល័យព្រះមុនីវង្សបានធ្វើបាតកម្មមួយដែលគេថាកូនសិស្សខ្មែរជាអ្នកបង្កើត ពងតែស្រឡាងកាំងឆ្ងល់ថាហេតុអីក៏យួនបដុយនេះស្គាល់គាត់ច្បាស់ម្លេះហើយបដិសក៏វានិយាយខ្មែរច្បាស់ម្លេះវាក៏បានមកសួរគាត់ថាមីងតើមីងស្គាល់ខ្ញុំទេខ្ញុំឈ្មោះវិញកំលៀងជាកូនប្រុសទី1របស់វិញវ៉ាន់ឡាងនិងយាយលេធីញ៉ាងពេលនោះវាក៏ហិចសម្បត់មួយឲ្យយាយទៀងព្រមទាំងនិយាយថានេះជាសម្បត់របស់ឪពុកម្ដាយខ្ញុំដែលផ្ញើមកខ្ញុំយាយទៀងទទួលសម្បត់មកអាន តាឡាងសរសេរប្រាប់លៀងថាចូលកូនខំស្រាវជ្រាវរកគ្រួសារយាយទៀងពីព្រោះមីងទៀងមានឧបការគុណដល់ខ្ពង់ខ្ពស់បំផុតដល់គ្រួសារយើងពេលនោះយាយទៀងក៏លោតឱបលៀងរួចចាប់ផ្ដើមសួរសុខទុក្ខទៅវិញទៅមកយ៉ាងច្រើនគឺដោយសារការសន្ទនានេះយាយទៀងអាចដឹងថាពីឆ្នាំ1960ទៅឆ្នាំ1960អនិច្ចជនជនជាតិយួនធ្វើមានទភូមិនិវត្តន៍ទៅស្រុកយួនមានចំនួនទាំងអស់ 400,000 ជួនចេះភាសានិងអសរខ្មែរយ៉ាងជ្រៅជ្រះច្បាស់លាស់ដឹកនាំយកទៅកាន់ដែនដីរំដោះរួចវាបញ្ចូលឲ្យចូលសាលាយោធាពេលនោះមានយុវជនអនិច្ចជនជួនជាច្រើនពាន់នាក់ស្ម័គ្រចិត្តបម្រើវៀតកុងព្រោះវៀតកុងសន្យាថាពេលណាហាត់ហ្វឹកហ្វឺនចេះចប់វាបំពាក់ឲ្យឡើងជាសាក់មួយប៉ុន្តែត្រូវដាក់ឈ្មោះជាខ្មែរទាំងអស់ វិញកំលៀងក៏ត្រូវដូរឈ្មោះមកមិត្តលុចវិញបន្ទាប់ពីបានពាក់សាក់មួយហើយយួនហាណូយក៏បញ្ជូនយុវជនយួនទាំងនោះឲ្យចូលមកវាខ្មែរលន់នល់យុវជនទាំងនោះធ្វើដោយស្ម័គ្រចិត្តព្រោះវាត្រូវចំបំណងសងសឹកដែលការនោះនៅចំណងរដ្ឋាភិបាលសាធារណរដ្ឋលន់នល់បានកេណ្ឌកូនសិស្សឲ្យធ្វើបាតកម្មវាអនិច្ចជនយួនដែលជាម៉ែឪវាមិត្តលុចបញ្ជាក់ថា នៅចុងឆ្នាំ1960យួនហាណូយបញ្ជូនខ្មែរខ្លែងខ្លាយរបៀបនេះមានចំនួន 3,000 នាក់ចូលកាន់ខេត្តមណ្ឌលគិរីស្ថិតនៅក្នុងព្រៃជ្រៅជ្រៅរួចចាត់បញ្ជូនឲ្យធ្វើមេកាន់ក្តាប់យោធាខ្មែរក្រហមជាលំដាប់ជាលំដោយមានសេចក្តីថាមកជំនួសបដូយកំតិចខ្មែរលន់នល់តទៅទៀតយាយទៀងនិយាយទៅកាន់លៀងថាខ្ញុំដឹងថាក្នុងឆ្នាំ 1973បដូយសុំលាខ្មែរក្រហមវិលត្រឡប់ទៅវៀតណាមវិញហើយ លៀងក្រវីក្បាលហើយឆ្លើយឡើងថាមីងទៀងនេះជាកលល្បិចរបស់យួនវៀតកុងទេតើវាដឹងចំណុចខ្សោយរបស់ក្រុមខ្ញុំដោះចិត្តគំនិតសងសឹកចំពោះខ្មែរវាក៏បំពាក់សាក់មួយឲ្យញុះញង់បញ្ជាក្រុមខ្ញុំធ្វើជាខ្មែរដើម្បីបំផាន់មតិយោធាខ្មែរក្រហមល្ងងល្ងងរួចបញ្ជាឲ្យក្រុមខ្ញុំដឹកនាំយោធាខ្មែរក្រហមស្រឡាញ់សម្ដេចឪកំតិចខ្មែរលន់នល់ជំនួសវាលៀងបន្តទៀតថាមានបដូយមួយភាក គោរពវិន័យបានយ៉ាងត្រឹមត្រូវតាមលំដាប់ទើបបានវិលត្រឡប់ទៅកាន់ប្រទេសវៀតណាមចំណែកបដូយដែលមិនទាន់បានបំពេញករណីកិច្ចតាមលក្ខខណ្ឌនៅមានចំនួន 170,000 នាក់ទៀតដែលសព្វថ្ងៃវាគ្រាន់តែថយទៅពួនលាក់ខ្លួនដេកស៊ីសម្រាប់ក្នុងព្រៃជ្រៅជ្រៅឬតាមបណ្ដាព្រំដែនខ្មែរយួនឡាវវាត្រៀមខ្លួនជានិច្ចនិងចេញបញ្ជា
ចាអត្តបទចម្រៀងដឹងទូទៅដែលលោកអ្នកនេះទើបតែបានស្ដាប់នាពេលនេះសូមស្រឡាញ់ត្រឹមនេះសិនថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាកបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអរលោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខាន សូមជូនកិច្ចពិភាក្សាតុងមូល ចាសសម្រាប់ជុំម្ចាស់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរបោះនីថ្ងៃនេះលោកអ្នកនេះបានស្ដាប់នៅកិច្ចពិភាក្សាតុកមូលស្ដីអំពីឬក៏នៃបញ្ហាជាតិភាគទី2ដែលជាភាគបញ្ចប់ចាសសម្រាប់កិច្ចពិភាក្សានេះសម្របសម្រួលដោយលោកសុវណ្ណរាធីដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅលោកស្រាត់មានប្រិមត្តយើងបានលើកជាយោបល់ថាប្រសិនបើអ្នកដឹកនាំគឺចេះ គឺគ្រប់គ្រាន់ដោយអ្វីដែលវាគ្មានរបស់យើងបានលើកបាញ់មិញចឹងគេចាំបាច់ធ្វើនយោបាយធ្វើអីទេមិនមកតហត់បាទកណ្ដាលលើកចឹងខ្ញុំសូមអរគុណតែមានប្រិមត្តស៊ូមកថាបើសិនជះដឹងគ្រប់គ្រាន់ចឹងគ្រប់ជ្រុងចឹងមិនបាច់មកធ្វើនយោបាយខ្ញុំសូមលើកអំពីពាក្យថាធ្វើនយោបាយធ្វើនយោបាយគណៈគេធ្វើនយោបាយមានន័យថាគេចង់យកចម្លើយគំនិតតែត្រូវនឹងយកទៅដោះស្រាយបញ្ហាបញ្ហាវាកើតមានហើយ បញ្ហាកើតមានហើយចឹងបានអ្នកនយោបាយគឺជាអ្នកដែលមានបញ្ញាតែជាមានទស្សនវិទ្យាណដែលជាតួអង្គបញ្ញាហ្នឹងយកទៅដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋហើយជួយបើសិនជាយើងចេះហើយបាយជាយើងអត់ទៅដោះស្រាយបញ្ហាផងតើចេះមានន័យអីខ្ញុំប្រៀបធៀបដូចគ្រូពេទ្យគ្រូពេទ្យគាត់រៀនចប់គ្រូពេទ្យសួរតើបើគ្រូពេទ្យមានតែគ្រូពេទ្យបើអត់អ្នកជំងឺគ្រូពេទ្យមានន័យអីបើសិនជាមានតែគ្រូបើអត់សិស្សតើគ្រូមានន័យអីអញ្ចឹងមានន័
ដែលមានបញ្ញាអានេះអ្នកធ្វើនយោបាយអញ្ចឹងណាគណៈគេមានបញ្ញាហើយគេយកបញ្ញាគេទៅជួយប្រជាពលរដ្ឋនឹងឲ្យការធ្វើនយោបាយ ដូចជាខ្ញុំបានលើកឡើងពីខាងដើមហ្នឹងថាទាំងពីដើមមកយើងខកចិត្តយើងរងគ្រោះហ្នឹងក៏ដោយសារតែយើងគិតថាមេដឹកនាំហ្នឹងគឺជាមនុស្សដូចខ្ញុំបានជាមនុស្សជួនអញ្ចឹងឥឡូវនេះខ្ញុំសូមឲ្យបងប្អូនជាប្រវត្តិហ្នឹងកលែកមើលអំពីថាតើការដឹកនាំហ្នឹងគឺជាអ្វីភាពជាដឹកនាំហ្នឹងគឺជាអ្វីអញ្ចឹងថានៅក្នុងលោកនេះណាសំបីតែមិនថាជាតិសាសន៍ណាក៏ដោយគាត់បានឲ្យយើងមានឃោះឃៅគ្នាទៅលើការដឹកនាំការដឹកន
đôi thà khang phần này lâu cai chẳng là bấy bẩm pin nhưng mà lâu ca khang phần này ca mà toàn hai chữ đàm đi hao ta sực đây sờ lạnh hay sực đây sờ lạnh bạn đi mình ban cùng vùng thật thế thế cứ mình này thà nằm bên nào để rụp sầm rò à tao có sực đây sờ lạnh nhưng có ban được lột phật tử sực đây sờ lạnh thì pi hao ta understanding love mình này thà sực đây sờ lạnh để cắt một cái pika yul sực đây sờ lạnh để cắt một cái pika yul này cứ mình này thà dương yul kế yul dương squat chất nhiều từ bên trong máu đầm bay ao nhận ngọc nia nâng miền ca vô chất nia chú bồ tát đâu sụt thèm cồn mùi anh nâng chùm dây bay sam anh bay cả hai tàu lô của thọ ai tị bay nâng hai ta compassion love này dương hai mùi tiết hai ta kinding love của bạn miền này tha sắc đây sờ lạnh đại bạc cọp đại đạo sắc đây meta bạn đôi chiều thì hoa ta bập bút lục ta đằng máu và thân bần lục mình trong miền sắc đây meta prasat na ở ruột phật bị tốc có bán này bà về du kích nằm bên đại lô của vợ bà sốt máu đời xa từ lúc miên sẽ đây người ta nói bạn chỉ lục thà lục bọn tàu sọc chặt cây cáng đâm bay liền báp tơ đal và chia vào đó được sạt lục thấy chăng vía cứ chia báp thò mà chia mũi chăng đi hai đã hao ta sạt đây sạt lại chăng bà sân chia nó không bị phục lục giống như nhom vậy ta không bị phục lục máu mình tham đập tay khám mà chia thế bà sân ba khoa sạt đây sạt lại đặt nó mà
ແມ່ດັກນ້ອມປະຊາຊົນບາດຄົນອ້າຍມັນສະຫຼັ່ນປະຊາປະຣັດນະນັ້ນຖືឲ្យປະຊາປະຣັດຕ້ອງລົງຕົກໃຫ້ປະຊາປະຣັດບາຊັ້ນຈະກວດມັນສະຫຼັ່ນແມ່ດັກນ້ອມໄປກວດນັ້ນຈະຍຽມໃນຂອງການຕໍ່ດູລົມແມ່ດັກນ້ອມກວດນັ້ນຈະຍຽມດໍອັນແມ່ດັກນ້ອມດໍອ້າຍດາອ້າຍຕໍ່ໄປຕໍ່ມາຄືມັນເຈັ້ຈອບມັນຈະໃຫ້ເພາະອ້າຍເພາະຍັງຄືມີສັກໄດສະຫຼັ່ນໃນການລ້າງໃນຂອງຈ
bản tay đầm bay ở bờ tây không chỉ miền nhận đặc nom để bật bọc mây đặc nom để bật bọc cứ tìm muối dương tàu ở phía xuôi chỉ ra trên nhận đặc nom mình bên một cô nam muối chỉ nhận đặc nom này bạn tí pi cứ ấy cứ phía sập bờ rọ mình nên thầm mấy bây giờ sập bờ rọ mà mát cứ mình nên thầy dương miền chất mỏ sò không cá chui mình đu phong khnề đây mình cất bị phò bây giờ bạn ní hai cứ chỉ mây đặc nom bao dương mình bên một cô nam muối bạn chấm nói tí bay cứ phía sập bờ rọ phía sập bờ rọ dương vô phía sập bờ rọ giờ nhận đặc nom dương cùng vô bọc cồn lại như muối khi nhôm kết ha bằng bơm chỉ bớt chẳng nhận đặc nom để vô bài để thưa vô bài cả lòng mà đi quạt ẩn vô để chẳng hai bài dương khơi nha quạt thưa vô bài tăng và đam mong biên phải hà phụ ấy pro quạt vô bọc cô chỉ nhận đặc nom bàn tay quạt mình vô tim muối phìp soi chỉ đặc chỉ nhận đặc nom phìp soi bớt chỉ nhận đặc nom hai nhân sự đấy sao trăng chỉ mê đặc nom chúng ta chỉ muốn cứ mê đặc nom mà dương cứ mê tây phìp bạn mê tây phìp trong đi bây giờ anh dây chia pizza ông lấy cái là compassion và mình thấy phía bên mình thang cứ chia cà rộp ăn để té rì rô kia không niêm chỉ sát chiêm tại mùi và cứ chia mình nuốt đại rùm sọc rùm tục kia mình trâm được không bật tê tê cứ chia mình nuốt đại rùm sọc rùm tục kia nó không bị phập lố hai những rùm sọc rùm tục kia nó không bị bỏ từ sáng xa là những miền tục ở kia này chẳng anh hai hai tham mê mê thấy phía ai chấm nói ti pram mê đặc nó bao giờ cứ sực đây ẩm nò ní cứ ở dương sầm đau từ lơ ca o sợ bài nâng ca thơ sợ đầy lò ca o sợ bài từ nâng ca dương bàn thơ rương để trầm trấu ca o sợ bài nộp về đại dương biên chấm nét đắng ca o sợ bài nộp về dương biên prạch nha không ca chui đơn nét đập tay anh ấy hai cứ chia sợ đầy ẩm nọ ông lấy hai ta happiness mà happiness nâng cứ sợ đầy ẩm nọ nâng mình tọa bàn rom ba nó tọa bàn rom bồn phú mà nâng chia sợ đầy ẩm nọ thế tại sợ đầy ẩm nọ để phật bậc quát cứ chia sợ đầy nọ để ca mau cầm pi chất chặt dương nó cứ chặt đại ban chui đại ở thầy nhóm xong biệt thiệp lại nhỉ tham mình nói chỉ tu tâm nộp về để cây miên sực đây ẩm nó nộp về để cây o cây sợ mái cứ nộp về để cây miên sực đây sóc đại ca tranh những pi trọp sầm bạc mà phần tai mình nói đại miên sực đây sập bờ mình nói đại cây miên sực đây ẩm nó phần bậc cát cứ chia mình nói đại ban chui đại ở thầy hay cây o sợ bài bạn bị copy nè kha toàn miên tam rồi chết nè kha toàn miên lôi xì rì cò rong đầu bé bán quạt tha quạt nắng sợ bài nè quạt miên sực đây nó phần tai sực đây nó trong lúc dương chọn dây ẩm pi sực đây là o đại về cát lắng tranh ẩm pi ca để che chui đại ở thầy hay dương là o dương miên ca sợ bài chất nộp về những chuỗi đồng nộp phong kia nó không bị phục được này bạn chẳng nhầm xôm trong điều chun pram cả này những tục ở lục sát bật thay mà ông quân lục sát mình ở đây mình thay tên mà bạn ông vị tu ban lược pram chấm nói tha chim mê đặc ngòm bất bộc cát hai khi mà đang tha chun đồng chết lục ban dồi dạng na rồi có sọp rồi mình sọp bàn tay chừng xóa cung tu bay chia sọp rồi mình sọp lại chừng chạm tập tu xóa cung bảy mật bờ sân chim mê chấm ngòm bàn tay chấm nói mũi tiệt chừng khi tha จำนวนที่ประมุ่ยคือมีการอัดทั้งหมดดูเช่นนี้เมดักน้อมได้ยื่นได้ยกพิบอัดทั้งหมดอยู่มาดักนองเช็ดวิปองการอ่อยมนุษย์มีนเปบลีนองกาปิจารณาในขนองกาทลังทลายในขนองกากัดสิกใดไอ้คือทำมีนพิบตรมตรสัจทวายติทวามันเงียะคอชโกงให้ก็มันเงียะควักฮาร์ดดูเช่นนี้เมดักน้อมที่ประมุ่ยคือการอัดทั้งหมดที่ประมปีคือการตรมตรธรรมดาเทศกระไดสลังมีเรานอนน้ำเมฆกระไดสลังคือมีในธรรมิกาตรอมเตรอตรอมเตรอมีในธาเย็นกระธาโดยเฉียมนุษย์แต่งอ้อตายแต่มันจองไอ้ครูนายเข้าเทมันจองไอ้ครูนายกระเทมันจองไอ้ครูนายมีปัญหาเทจังขนมเนียมได้ยื่นจีเนี่ยได้ยุลยื่นเนี่ยได้สกอลเนี่ยได้ยื่นดังนั้นคือยื่นมีการรุ่งจำรุ่งจำไปเปลี่ยรุ่งจำคือทำมันตอกหอลจมูกนึงเอาไว้ได้เชี่ยกับฮอชโกงระบบมนุษย์ในจุงวิ่งกลุ่นเทคือทำตายแต่ตรอมโตรอัดมุดรุ่งจำไปเปลี่ยนไอจำนวนที่ผมใบคือมันราคาเทธรรมดาเทคณะจัดระบบยื่นจีจัดมวยได้ชอบจมูกนึงพิบมันราคาคือให้แต่จัดได้เมียนปัญญาจัดได้เมียนปรุงเฮท้อจัดได้เมียนก็ได้สำนักจัดนึงให้ได้ได้จีดวงได้จีเม
ដឹកនាំមនុស្សយើងម្នាក់នេះហើយខ្ញុំគិតថាភាពមិនរហ័សខាងនេះវាមានអត្ថប្រយោជន៍ច្រើនណាស់ដោយសារតែកំហឹងមួយតូចអាចបំផ្លាញជីវិតប្រជាជនយើងអស់រាប់លាននាក់ដោយសារតែភ្លើងដ៏តូចមួយអាចបំផ្លាញព្រៃរាប់ម៉ឺនហិកតាបានដូច្នេះកំហឹងដ៏តូចមួយនៅក្នុងថ្នាក់ចិត្តអ្នកដឹកនាំណាមួយវានឹងអាចបំផ្លាញនគរបានដូច្នេះមិនភាពមិនរហ័សខាងនេះក៏ជាចំណុច អ្នកដឹកនាំនៅក្នុងចិត្តរបស់យើងដែរហើយចំណុចទី9គឺថាភាពមិនប្រកាន់ចាប់កំហុសណាភាពមិនប្រកាន់ឬមិនចាប់កំហុសគេហៅការមិនទៀបខ្លួនហ្នឹងគឺថាធម្មតាទេខ្ញុំគិតថាមនុស្សនៅលើលោកជាងនេះតែងតែមានកំហុសជាមនុស្សឡើយក៏ប៉ុន្តែកំហុសនោះយើងគិតថាអ្នកណាក៏មានកំហុសដែររួមទាំងខ្ញុំក៏មានកំហុសដែរប៉ុន្តែកំហុសនោះវាមិនមែនជាកំហុសកើតឡើងដោយចេតនាទេ ពាក្យថាកំហុសកើតឡើងដោយមិនអាចេតនាមានន័យថាគ្មានអ្នកណាមួយចង់ខុសទេរួមទាំងខ្ញុំរួមទាំងប្រិយមិត្តក៏មិនគ្មានអ្នកណាមួយចង់ខុសដែរពីព្រោះយើងដឹងថាតែខុសវាបង្កើតនៅឲ្យមានបញ្ហាផ្សេងៗទៀតអញ្ចឹងហើយកំហុសនេះគ្មានអ្នកណាមួយចង់ទេប៉ុន្តែបើកើតហើយនោះគឺថាចិត្តរបស់យើងត្រូវតែមានការអត់ទោសមានការអធ្យាស្រ័យដើម្បីទុកឱកាសឲ្យគ្នាមានការកែប្រែដូច្នេះខ្ញុំគិតថាការដែលមិនប្រកាន់ទោសកំហុសនេះវាជាចំណុចដឹ
ទូសុពុតរាជធរទាំងដប់នេះមានតែតាំងពីភាពសច្ចរិតភាពសប្បុរសភាពស្មោះត្រង់មេត្រីភាពអំណរអត់ធ្មត់ទ្រាំទ្រមិនរហាខឹងមិនប្រកាន់ទោះចាប់ជាកំហុសឬក៏មិនគិតពីផលប្រយោជន៍ផ្ទាល់ខ្លួនគិតពីផលប្រយោជន៍រួមនេះហើយចំណុចលក្ខណៈទាំងដប់នេះហើយគឺជាមេដឹកនាំចិត្តរបស់យើងពីព្រោះមនុស្សកណាយយើងពីមនុស្សពិតគឺយើងពីចិត្តអញ្ចឹងកណាយយកទូសុពុតទាំងដប់នេះមកដឹកនាំចិត្តហើយយើងគិតថា មនុស្សទាំងអស់នឹងមានសន្តិភាពមនុស្សទាំងអស់នឹងមានក្តីសេរីរុងរឿងដែលយើងហៅថាសេរីរុងរឿងមានន័យថាវាជាមេគីនាំទៅរកសន្តិភាពអញ្ចឹងខ្ញុំគិតថាទូស្ពុតរិទ្ធធម៌ទាំងដប់នេះត្រូវតែស្ថិតនៅក្នុងបុគ្គលដែលមានដែលហៅថាមានឆន្ទៈដែលមានបំណងចង់ទៅជួយសង្គមនោះដែលចង់ទៅជួយប្រទេសជាតិនោះគឺថាត្រូវគ្រប់គ្នាទាំងអស់ត្រូវយកទូស្ពុតរិទ្ធធម៌ធ្វើជាមេដឹកនាំមានអ្នកដឹកនាំចិត្តយើងគ្រប់គ្នាកុំឲ្យយក
ក៏ណាសន្តិភាពកើតពិតកើតមានហើយមនុស្សគឺថាកណាចិត្តយើងល្អហើយយើងមិនងាយទៅចោលប្រកាន់គេទេយើងមានតែក្តីសង្គ្រោះស្តីជួយគ្នាចេះអាណិតអសូរចេះជួយបំភ្លឺគ្នាឃើញនេះខ្វះយើងអាចបំពេញបានយើងបំពេញឃើញនេះខ្វះចំណេះដឹងយើងអាចចែកចម្លែកបានយើងចែកចម្លែកឃើញគ្នាមានបញ្ហាយើងអាចជួយសង្គ្រោះបានយើងជួយសង្គ្រោះដូច្នេះនៅក្នុងសន្តានចិត្តរបស់យើងឃើញតែភាពផុសផង់ភាពល្អភាពចេះថ្លាដូច្នេះអានេះជាសន្តិភាពពិតកណាសន្តិ
ແລະລັກສະນະສໍາບັດໃນເມດດັກນ້ອມລະນີ້ຈອງឲ្យລູກຄ້ອງວິຕູບັນຕໍເລືອກຫຼາຍປີລັກສະນະສໍາບັດຂອງແນ່ນະໂຍບາຍໄວ້ຈໍານວນຖ້າຕາມີອະໄວຄືແນ່ບາດບາດອະຄຸນຕາມປັດໂຕລັກສະນະສໍາບັດຂອງແນ່ນະໂຍບາຍໂດຍຈະຂ້ອຍບານເລືອກຫຼັງຈານດອງຈານສາມາໃຫ້ຕາຕົງນຶງຄຸນສໍາບັດຂອງແນ່ນະໂຍບາຍນັ້ນຄືຈໍານວນໄດ້ເຈິງຄູກໍສໍາຄວນບາດຈໍານວນເຈິງຄູກໍສໍາຄວນນະເຈິງ
chỉ một nút tại mũi đây bởi dương giấy ở trong đó vấn đề con là tha mình đối dương tai tai ao đầm lấy đưa con sầm con từ lưỡi khuôn vào mình đục chẳng hai bàn chỉ dương dồn tham mê đặc nhóm hay nâng nẹt dụ bài nâng cứ chỉ một nút tại mũi bà vấn đề thiết bị chất đáy như ở chẳng thể chỉ tu tới dương mê đặc nhóm đối dương bàn được làng thảm bài mình chẳng tham mình bên chỉ một nút mình bên chỉ tu bộc lộ thế cứ chỉ tu sự đi thoát đưa con sẽ đầy sờ lại như ngay bà có vấn đề bởi dương dây ông pi nhận dụ bài vĩnh cứ chia bộc cô xa thiệt nè bởi dương dây chóng nè bị tha nhận dụ bài mà mắt mình thấy tha quát chia bộc cô xa thiệt nè bộc cô xa thiệt nè mình thấy tha mắt mình thấy tha
ចំណុចទី1ដែលជាចំណុចសំខាន់បំផុតគឺគាត់មិនគិតពីផលប្រយោជន៍តខ្លួនបាទពាក្យថាបើយើងគិតតែផ្ទាល់ខ្លួនវាឯកជនហើយបាទក៏ប៉ុន្តែកាលណាតែនិយាយពីអ្នកនយោបាយភ្លាមគឺចង់និយាយពីមនុស្សដែលមានចិត្តដើម្បីសាធារណជនមានន័យថាការគិតការធ្វើការនិយាយការសម្រេចរបស់គាត់គឺដើម្បីប្រយោជន៍ធំប្រយោជន៍ជាតិប្រយោជន៍សង្គមនេះហើយហៅថាអ្នកនយោបាយចំណុចទី2គឺអ្នកនយោបាយ គាត់ត្រូវតែដើរតួនាទីសំខាន់នៅក្នុងការជួយឲ្យមនុស្សនឹងយល់អំពីគេហៅថាធាតុពិតនៃបញ្ហាធាតុពិតនៃបញ្ហានោះយើងលើកឡើងបែបហ្នឹងចឹងថាអ្វីដែលធ្វើឲ្យយើងយល់ច្បាស់អំពីធាតុពិតនៃបញ្ហាគឺបញ្ញាបាទប្រសិនជាមេដឹកនាំនឹងឯងគាត់គ្មានបញ្ញាខ្លួនគាត់គាត់អត់មានការចេះដឹងខ្លួនគាត់ទេគាត់មិនអាចណែនាំអ្នកណាម្នាក់ឲ្យយល់អំពីបញ្ញាបានទេចឹងបានជានៅក្នុងការដឹកនាំយើងឃើញហើយគ្រប់សម័យកាលគ្រប់ជំនា
ៅថាភាពជាអ្នកដឹកនាំនៅពេលដែលគាត់មកដឹកនាំប្រទេសអ្នកខ្លះអានឹងខ្ញុំនិយាយអ្នកខ្លះមិនសម្ដៅទៅលើអ្នកណាទេអ្នកនាំខ្លះគាត់យល់ថាគាត់នឹងគឺជាចៅហ្វាយរបស់ប្រជាពលរដ្ឋគាត់យល់ថាគាត់នឹងជាអ្នកធំឃើញទេហើយប្រជាពលរដ្ឋខ្លួនឯងក៏គាត់យល់ខុសទៀតគាត់យល់ថាមេដឹកនាំនឹងគឺជាអ្នកធំគឺជាចៅហ្វាយរបស់គាត់ឃើញទេអានេះគឺតែពិតសំខាន់របស់វិទូមេដឹកនាំវាត្រូវតែធំចឹងហើយពីព្រោះមេដឹកនាំយើងបានលើកថាជាទូសព្រះធម៌ជាធំហើយប៉ុន្តែមិញហ្នឹងក៏បងអ្នកសម្របសម្រួលក៏សួរទេខ្ញុំសូមជួយបញ្ជាក់ខ្លាំងតិចពីព្រោះកុំឲ្យយើងទៅហួសរំលងបាក់លើកឡើងវិញអឺអ្នកមុនដែលយើងទៅយកស្គាល់លក្ខណៈអ្នកនយោបាយយើងស្គាល់ថាស្អីអ្នកនយោបាយអ្នកយើងមិញយើងនិយាយពីមេដឹកនាំឥឡូវយើងនិយាយពីអ្នកនយោបាយអ្នកនយោបាយហ្នឹងគឺជាបុគ្គលដែលដែលអនុវត្តជាគំរូអនុវត្តជាគំរូមានតែនេះគឺបុគ្គលដែលបានអនុញ្ញាតឲ្យមេដឹកនាំដឹកនាំចិត្តគាត់ហ្នឹងបានដឹកនាំខ្លួនគាត់ហ្នឹងធ្វើជាគំរូសម្រាប់មនុស្សផងទាំងឡាយកាលណាគាត់អនុវត្តបានទៅជាគំរូហ្នឹងគេហៅអ្នកនយោបាយពីព្រោះពួកមេដឹកនាំនេះទាំង10ចំណុចនេះគឺថាគាត់មិនមែនគ្រាន់តែចាំនឹងក្បាលគាត់ទេគាត់ដាក់ក្នុងចិត្តរបស់គាត់ដើម្បីឲ្យតួអង្គទាំង10ដឹកនាំចិត្តរបស់គាត់ធ្វើជាគំរូជាគំរូពី sample ទៅដល់មនុស្សផ្សេងៗទៀតដើម្បីឲ្យគេរៀនធ្វើតាមឲ្យល្អហ្នឹងគេហៅថាអ្នកនយោបាយអញ្ចឹងអ្នកនយោបាយត្រូវប្រឈមនឹងបញ្ហាទាំងអស់ដែលយល់ខុសពីប្រជាពលរដ្ឋពួកប្រជាពលរដ្ឋយល់ខុសអញ្ចឹងប្រជាជនទូទៅគាត់យល់ខុសថាមេដឹកនាំគឺជាបុគ្គលហើយពេលដែលគាត់អ្នកនយោបាយនៅពេលដែលគាត់ដឹងថាមេដឹកនាំពិតប្រាកដគឺទូសព្រះធម៌គាត់បានអនុវត្តតាមទូសព្រះធម៌ទាំង10ហ្នឹងទៅនឹងគេហៅអ្នកនយោបាយមានន័យគាត់អនុវត្តជាគំរូសម្រាប់មនុស្សផងទាំងឡាយនឹងអ្នកនយោបាយដល់ពេលលោកបងបងបងខាងអ្នកសម្របសម្រួលក៏សួរថាលក្ខណៈសម្បត្តិអ្នកនយោបាយមានន័យថាជាបុគ្គលសាធារណៈដោយអូនវិទូលើកចឹងមានន័យថាជាចំអ្នកនយោបាយគឺជាបុគ្គលដែលឈ្នះចំណង5ប្រការចំណង5ប្រការស្អីខ្លះទី1ឪពុកម្ដាយទី2បងប្អូនទី3ប្រពន្ធកូនទី4មុខរបរទ្រព្យសម្បត្តិទី5គឺជីវិតខ្លួនឯងចំណង5ប្រការហ្នឹងហេតុឲ្យបានអ្នកលក្ខណៈសម្បត្តិអ្នកនយោបាយត្រូវតែមានភាពឈ្នះទាំង5ហ្នឹងដោយសារតែបុគ្គលមួយតកណានៅជាប់5ហ្នឹងមានន័យថាគាត់ខំបំពេញកតបកិច្ចគាត់ប្រឹងរោគស៊ីប្រឹងយកលុយមកគប់គង់តែ5ហ្នឹងទេកាលពី5ហ្នឹងមិនមែនជាភារកិច្ចការទូខុសត្រូវរបស់គាត់ទេដោយឡែកអ្នកនយោបាយគឺជាបុគ្គលសាធារណៈមានន័យថាមិនមកទទួលខុសត្រូវតែ5អ្នកហ្នឹងទេទទួលខុសត្រូវមនុស្សទូរាប់លានអ្នកដូច្នេះគាត់ត្រូវលះកាត់ចេញពីឪពុកម្ដាយគាត់លះកាត់ពីឪពុកម្ដាយបងប្អូនណាបងប្អូនហើយប្រពន្ធកូនមុខរបរនិងជីវិតរបស់គាត់មានន័យគាត់ sacrifice យកជីវិតរបស់គាត់មកដើម្បីមកបម្រើជាផលប្រយោជន៍រួមផលប្រយោជន៍របស់ប្រជាជនទូទៅមានន័យថាលះពីឪពុកម្ដាយពីរនាក់ទៅឈោងចាប់ឪពុកម្ដាយរាប់លានអ្នកណាមានន័យថាមនុស្សរាប់លានអ្នកជាឪពុកម្ដាយរបស់គាត់អាណាចំណុចទី2គាត់លះពីបងប្អូន3 4 5នាក់ហ្នឹងមកឈោងចាប់បងប្អូនរាប់លានអ្នកទូទាំងប្រទេសចាស់លើបងប្អូនបាទចាស់លើបងប្អូនហើយចំណុចទី3គាត់លះចេញពីប្រពន្ធកូនហ្នឹងប្រពន្ធយ៉ាងច្រើនគាត់ប្រពន្ធមួយកូន2 4កាកូន5 6ចុះមកទទួលយកប្រពន្ធកូននឹងទូទាំងប្រទេសជាប្រពន្ធកូនរបស់គាត់ដែលគាត់ស្រឡាញ់គឺស្មើនឹងជីវិតរបស់គាត់បាទទាំងអស់គ្នាហើយចំណុចទី4គឺគាត់លះចេញពីមុខរបរអាមុខរបរដែលរោស៊ីទៅសម្ញាប់តែប្រមាណអ្នកហ្នឹងគាត់លះចេញដើម្បីយកបញ្ញារបស់គាត់មកគិតអំពីមុខរបរឲ្យជួនរួមជាតិទាំងអស់ណាមុខរបរជួនរួមជាតិរកការងារទៅមិនបង្កើតការងារជួនប្រជាពលរដ្ឋឲ្យបានគ្រប់គ្នាហើយចំណុចទី5ចុងក្រោយនេះគឺថាគាត់ត្រូវតែលះកាត់ជីវិតទៅមានន័យថាសេចក្តីសុខសេចក្តីទុករបស់គាត់ទាំងអស់សេចក្តីសុខរបស់គាត់ត្រូវ
ជាតិទេជូនទៅកាន់ប្រជាប្រដ្ឋទាំងអស់ឈ្នះខ្លួនឯងគឺគាត់ថាឈ្នះខ្លួនឯងឈ្នះលើជីវិតមានគាត់មិនអាត្មានិយមមិនទូស៊ូទូនិយមគឺគាត់យកអាជីវិតគាត់ងារលះបង់សម្បត្តិ ជំរុំចិត្តទាំងអស់នឹងហើយគេហៅលក្ខណៈសម្បត្តិអ្នកនយោបាយដែលក្រោមការដឹកនាំរបស់មេដឹកនាំគឺទូស្ពរិធរបាទបាទបាទអរគុណលោកសរសើរសាជាថ្មីលោកវិទូថាតើអ្វីទៅដែលជាតម្រូវការពិតប្រកបរបស់មនុស្សអំបញ្ញមិញយើងបានលើកឡើងពីលក្ខណៈសម្បត្តិរបស់មេដឹកនាំរបស់អ្នកលក្ខណៈសម្បត្តិរបស់អ្នកនយោបាយនេះយើងចង់និយាយអំពីតម្រូវការពិតរបស់មនុស្សទូទៅវិញម្ដងថាតើ ពួកគាត់នឹងតម្រូវការរបស់ពួកគាត់នឹងថាតើមានអ្វីខ្លះទៅបាទសូមអរគុណចំពោះរឿងតម្រូវការវិញបើយើងនិយាយអំពីជាទូទៅវិញគឺច្រើនណាស់មនុស្សយើងបើយើងនិយាយថាតើអ្នកត្រូវការអីវិញគឺថាឲ្យគាត់រៀបរាប់មួយថ្ងៃហ្នឹងគឺថាគាត់ឃើញអីគឺថាគាត់ត្រូវការហ្នឹងអានេះគឺជាលក្ខណៈនៃការយល់បែបយើងលក្ខណៈធម្មតាជាទូទៅដូចឧទាហរណ៍ថាយើងត្រូវការខាងផ្នែករាងកាយដូចជា រົດយន្តដូចជាផ្ទះដូចជាសក្តិសិលាញ់សក្តិស្នេហាអីជាដើមត្រូវការគឺថាមួយរយមួយពាន់មួយលានហ្នឹងគឺថាច្រើនមែនទែនអញ្ចឹងហើយបានជាមនុស្សមួយថ្ងៃមួយថ្ងៃហ្នឹងគឺថាអ្នកដែលបង្កើតហ្នឹងគឺថាគាត់បង្កើតមួយថ្ងៃមួយថ្ងៃឆ្នៃសបាយសុខយ៉ាងហ្នឹងតែមិនអាចបំរើសក្តិត្រូវការរបស់មនុស្សបានទេយើងឃើញតែគ្រាន់តែម្ហូបមួយម៉ាត់ហ្នឹងមកយើងចូលទៅក្នុងផ្សារអីអនវិញយើងរាប់ 3 ថ្ងៃហ្នឹងតែអត់អស់ទេគឺថាមុខម្ហូបនឹងច្រើនមែនទែនបាទហើយវាគ្រឿងសម្ភារៈប្រើប្រាស់នឹងច្រើនមែនទែនអានេះខ្ញុំលើកឲ្យឃើញជាទូទៅថាសក្តិត្រូវការជាធម្មតាគឺគិតឃើញតែត្រឹមហ្នឹងឯងបាទប៉ុន្តែសក្តិត្រូវការវាមាន 2 បើយើងនិយាយឲ្យចំទៅវាមាន 2 ផ្នែកទី 1គឺសក្តិត្រូវការខាងផ្នែករាងកាយបាទមានន័យថាចំណីអាហារបើយើងនិយាយឲ្យចំទៅគឺបច្ច័យ 4 ណាបច្ច័យ 4 ដូចជាចំណីអាហារណាចំណីមួយអីក៏មិនហ្ន
ំពាក់ជាដើមហ្នឹងគេហៅថាបច្ច័យ4បាទក៏ប៉ុន្តែមនុស្សមិនមានត្រូវការត្រឹមតែប៉ុណ្្នឹងទេអ្វីដែលមនុស្សត្រូវការខ្លាំងគេបំផុតគឺតម្រូវការផ្នែកបញ្ញាបញ្ញានឹងគឺចង់និយាយអំពីខាងផ្នែកផ្លូវចិត្តបាទដែលផ្នែកផ្លូវចិត្តនេះជារឿងដែលសំខាន់បំផុតពោះចិត្តនេះគឺជាអ្នកដែលធ្វើការគ្រប់គ្រងឺក៏ control រាងកាយរបស់យើងទាំងមូលរាងកាយរបស់យើងដូចយើងដឹងហើយបើយើងបានធ្លាប់ឃើញមនុស្សស្លាប់បាទមិនខុសអីពី culture ទេដែលនឹងស្លាប់ទៅគឺថាចេញទៅពីចិត្តនឹងផុតលុតបាត់ទៅបញ្ញានឹងក៏បាត់ទៅអញ្ចឹងបញ្ញានឹងនៅតែជាមួយមនុស្សក៏ដែរគាត់មានជីវិតរស់រៀនមានជីវិតទេគាត់មិនតែបញ្ញានៅកន្លែងត្រង់នេះគឺខុសពីគេខុសពីគេនៅត្រង់ណាខុសនៅត្រង់ថាបញ្ញាដែលយើងលើកយកមកនិយាយនេះគឺជាបញ្ញាមួយដែលទោះបីជាមនុស្សនឹងអត់នៅក៏បញ្ញានឹងអាចផ្ទេរទៅដល់អ្នកដទៃបាទបញ្ញានឹងនៅតែមានលក្ខណៈគេហៅថា lasting forever មានន័យថាមាននៅតែនៅក្នុងពិភពលោកយ៉ាងហ្នឹងតែឡើយនេះសូមកាត់សួរបងវិទូតិចពីព្រោះថាយើងចង់បង្ហាញទៅប្រជាពលរដ្ឋថាតើអាតម្រូវការផ្នែកផ្លូវបញ្ញាហ្នឹងកន្លែងណាដែលយើងសម្គាល់ថាគាត់ពិតជាមានអាតម្រូវការផ្នែកផ្លូវបញ្ញាហ្នឹងបាទអរគុណតើតោងទៅនឹងតម្រូវការផ្នែកបញ្ញាហ្នឹងមានន័យថាគឺជាតម្រូវការមួយដែលយើងទាំងអស់គ្នានឹងមិនអាចខ្វះបានបាទមិនមានន័យថាម៉េចមានន័យថាបើយើងមិនបានរោគទទួលទានអត់បានយើងរោគផ្នែកផ្លូវកាយអត់បានហ្នឹងគឺខ្ញុំគិតថាយើងអត់ស្លាប់ទេបាទក៏ប៉ុន្តែបើយើងខ្វះតម្រូវការខាងផ្នែកបញ្ញាវិញគឺយើងនឹងស្លាប់បាទដូចឧទាហរណ៍ថាមនុស្សដែលខ្វះមិនដល់បើខាងសាសនាគ្រីស្ទគេថាបើមនុស្សនឹងខ្វះមកដល់សេរីអស់របស់ព្រះវិញគឺថាមនុស្សមានបាបហើយមានបាបហ្នឹងហើយគឺស្មើនឹងសេចក្តីស្លាប់ហើយបើនៅក្នុងសាសនាបើដូចខុងជឿវិញលោកនិយាយថាម៉េចគាត់ថាបើសិនជាមនុស្សគ្មានប្រាជ្ញាមិនខុសពីមនុស្សខ្វាក់ទេបាទយ៉ាងណាមិញបញ្ញានេះគឺជាតួអង្គដែលមានសារៈសំខាន់បំផុតសម្រាប់ជីវិតយើងក៏ដូចជាសម្រាប់សត្វលោកទាំងអស់ទាំងនោះបាទប៉ុន្តែកន្លែងនេះខ្ញុំចង់បញ្ជាក់បន្ថែមដែរដោយសារបងមីទូគាត់លើកហើយប៉ុន្តែយើងចង់បញ្ជាក់ឲ្យច្បាស់ទៀតអំពីភាពជាក់ស្ដែងនៃតម្រូវការផ្នែកបញ្ញាហ្នឹងឧទាហរណ៍យើងធ្វើម៉េចបណ្ដឹងថាមនុស្សមានតម្រូវការផ្នែកបញ្ញាតម្រូវការណាប៉ុន្តែបើជឿទូទៅមនុស្សជឿទូទៅគាត់គិតថាគាត់ត្រូវផឹងហោស៊ីទទួលទានបានលុយបានកាក់មកគ្រប់គុំគាត់ថាតែប៉ុណ្្នឹងឯងមែនទេទិញឡានទិញម៉ូតូទិញគ្រឿងអលង្ការផ្ទះសម្បែងមហូបហូបចុកអីក៏បែបគាត់ថាហ្នឹងជាតម្រូវការប៉ុន្តែដែលតម្រូវការមួយចិត្តដែលចាំបាច់ខ្លាំងជាងគេបំផុតគឺតម្រូវការផ្នែកបញ្ញាហើយយើងធ្វើម៉េចបានដឹងថាតម្រូវការបញ្ញាវានៅកន្លែងណាមិនក៏យើងដឹងថានោះជាតម្រូវការបើខ្ញុំមិនដែលឃើញផងខ្ញុំមិនដែលទៅរោប៉ុណ្ណឹងមែនទេដូចជាហៅពេលដែលយើងខឹងសួរថាខឹងមកពីអី
khăng nó nghe bên nó cứ chết bao nhiêu miếng làm rời cái vì vua chết bao nhiêu viên mình từ tôi cho tới à khăng nó một chất mà nuôi thời cao ông nọ chất nuôi thời cao sẽ đây sẽ không còn tại vì để khăng cao lá miếng này thật chất bao nhiêu miếng chìm người gầy vì khoái khoa ha vì từ cả ha làm bay máu chi ba vì ở chất bao nhiêu miếng cầm lắng miếng làm nó miếng đây sẽ không làm miếng làm đừng mà đối chỉ dương sọp sọp nữa hay mà chỉ chất dương sọp đây sao ta chất bao nhiêu khoa ha vì từ cả ha làm bay ở chất bao nhiêu nước miếng cầm lắng mà muốn tôi chỉ chất môi để phô bên cho đó phim lõ sang mất món đam bây sẵn lạnh chất vì thời ca sẵn lạnh mình nên thời ca sắp tế nhưng mà này thà tại ơn nữa ca và căn khăn ca sắp ca chẳng nên ca cung cuôn ca song sắc sốt tay chia đồng rơi ca phân này phân chất tổng ơ nâng hãy kì hai bảnh nha vì phụ bảnh nha mau vì thời chất bỏ dưỡng tới chi mà nụ lõ chất lõ nâng hãy bảnh nha ai chẳng nay à hạ phân cài nâng vì bổng bình khang phân cài bê đời dương khliến học bài cho bạn khliến bê dương xế phát tới bạn xế à nóng bê đời tầm rơi ca phơi khăn nông phơi chất đi bố mà nó hỏi ngay nế ta chất nâng bên bài nhà hai là bỏ gồm phản chào này nè vì thông thông ngôn á chất nâng chân chất tầm rơi ca phơi chất nâng vì thông á chân mê này tha tầm rơi ca nâng hai đá vía tầm rơi ở mà nó miến cái tập cách dân tuần thì bà học con lúc sở rát lúc sở rát tầm đu trong cao khăn nông cách phía xa tục mù bỏ dương nơi bên đi lúc bàn lực là hai đồng rơi ca bỏm nô nâng vì từ tạm chất bỏm nô này mùi môi chân ai nâng miền ca khó play khá ni miền ca dù khơi khó khó khá ni chân hai khám ai bạch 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 nâng có miền ca dù khơi khó khó khá ni đai tẹo tông tên là bạch hà chết chân thả ta thu định mệnh đầm bây ai bạch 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 nâng miền ai kịp hiệp chết xa mà kì khá ni tạc bàn đầm bây vinh dịch lông mùi rùm đai khá ni ăn à thì vọt bà tê chết cầm áo thì thà dân mưa tê nơi chung bình bà tê dân đôi chì bà tê dùn bà tê xìa mấy cái đào tờ mục dân ở hai nơi xóa tạc cam bà chìa mùi nâng thà ta thật thua giả mấy lúc miên tu sản giả mấy là mấy thua áo chìa khám ai dân miên ai cái phép chết bà nê làm vinh bà chùm nách nâng cứ xung khánh đài dân tư mưa đằng ọc nê thà chùm nách nâng đài dân chông ai bà tê dân miên ai cái phép nâng miên thà ai cái phép tờ lỡ ấy ai cái phép chết nâng cứ ai cái phép tờ lỡ tờ tu sô thà ta nè na chì mê đăng ngôm mê đăng nôm rồi bỏ dưỡng cứ tu sư bất rịa thỏa mê tờ tu sư bất rịa thỏa thế tại mỏ rùm liếc bánh hà thẳng ọ mỏ đọc sài bánh hà thẳng ọ bộ cố mình miên sức tờ đọc sài bánh hà thẳng đó thế vì bộ cố tranh cầm hăng bộ cố tranh sạc đầy lô bộ cố tranh miền này thế bộ cố luôn chẳng hãy ban chẩm đất tí môi nhưng xong dốc tu sư bất rịa thỏa nâng thưa chi bổ mốc đăng nôm mê đăng nôm bởi dưỡng ai cập hiếp thẳng ọ nên thà dô tu sư bất tổng đó nâng thưa chi mê đăng nôm nhưng khả thà ni hai cứ ai cập hiếp tí môi chẩm đất tí pi bà dương dồn khơi tha chậm đất chẳng ăn năng chia mê đồng lòng hái hai dương mình em nè để chỉ bồ rót bỏ khmai này bồ rót khmai này chỉ bồ rót này dương bỏ can chuột nâu nè nâu tu được tì nâng cả tập cách bỏ dương chỉ bồ rót miền tây thái dương miền cả tập cách say kế tu được tì say kế nông niêm dương chỉ bồ rót dương vô cả tập cách tu tì mà bổng pin như tam dạng mê đồng lòng đi nhưng cơ thàn nung hái cứ chia cả ai cả phi prom biến này bị prom miền cả ba bái ấy bị phủ khơi kia từ ba dương chuỗi bà khơi cái này qua bệnh nhà chẳng ai về nhà bà khơi cái này kháng như thưa bạc khẳng ta vì miền bảy hai thì cả địa anh nói ai cập phía chi đấy son thì phía ấy cái này miền ai cập phía son thì phía chúng cứ tha vị trí cầm lăng thôm vị trí cầm lăng thôm nằm bấy rùm trên này tới đọt sài bảy hai để đây thì họ tha khi nhóm bàn dọc tu sửa vật lý thoát đắc nom chặt chẽ nơi bên đây tu sửa vật lý thoát đắc nom chặt bọc nhóm khi nhóm khơi mà nút vừa khâu nâng nhóm nhóm bàn bạc can khăng ấy khi nhóm miếng compassion khi nhóm miếng cái đèn đặt ở sâu trước khi nhóm bên đây miếng cái đèn đặt ở sâu khi nhóm miếng robot chụp bài đầm bay chui quạt đầm bay quạt ấy ở quạt miên ở quạt miên mê đắc nom này cái nào quạt miên mê đắc nom chặt bọc quạt chẳng đái quạt lấy miên bài hà thế chẳng mà nút chặt ó chặt đầm khăng đôi khi nếu mình nuốt chặt ó chặt đam miên bệnh nhà đôi khi nếu mình nuốt chặt ó chặt đam rừng băng nọ khi đôi khi nếu bị miên là nát tôn chia ở miên miên là khóa hàm là miên là lợi thế cứ tham nuốt là ó đôi khi nếu đời sao miên mê đắc nom tại mùi à miên mê đắc nom tại mùi đấy là ai cập phim chiết này bảo bà xem bảo bà con lúc sát chặt tôn tên là sầm nu trong coi là bao giờ đây thật ta lúc bị tu miên là bây cho mình thay cho thế mà con tâm phật nhâm sôm bậc thay để mình tay thế chặt tôn tên là tuần đầu tiên cái đôi chi เอาไว้เดี๋ยวไปเชื่อบริษัทนั่งเตาเถื่อนนำใบเอาไว้ไปเชื่อบริษัทนั่งยื่นเงินไอ้กับพี่ตีมวยกว่าเตาดังกับพี่ตัวเนี่ยตีหนึ่งกระตาปกติบ้านหาได้บ้านจีมันดูยื่นจับดามจนนานขึ้นเนี่ยนะยื่นจับดามจนนานเนี่ยเชื่อนี้เชื่อบ้านเนี่ยนั่งก็การว่ากับพี่ข้ามันสกัดโดยทางในไอ้ขยมเถื่อนไอ้เถื่อนบ้านสมัยแต่ขนมกรมวยนั่งใจกลางเงี้ยคอ
ខ្វះលើកគ្នានេះទីទាំងអត់បានដែរអញ្ចឹងប្រសិនបើមនុស្សនៅក្នុងសង្គមមួយដើម្បីឲ្យមានឯកភាពបានការស្គាល់តួនាទីខ្លួនឯងថាខ្លួនឯងត្រូវធ្វើអីហើយអាហ្នឹងមិនមែនយាយតែជាបរិវត្តទេតែអ្នកដឹកនាំទៀតបាទតែអ្នកដឹកនាំទាំងអ្នកនយោបាយអ្នកណាក៏ដោយដែលយើងនិយាយថាអ្នកអ្នកដឹកនាំគេណាបាទមេដឹកនាំនយោបាយអញ្ចឹងគឺគាត់ត្រូវតែយល់បើខ្លួនឯងជាអ្នកនយោបាយត្រូវតែយល់ពីតួនាទីថាអ្នកនយោបាយហ្នឹងត្រូ
ແລະបងជីវិតរឿមក៏រយយុទ្ធសាស្ត្របច្ចុប្បន្នទុបតលនឹងស្រត្រូវការពារទឹកដីបាទបើប្រជាពលរដ្ឋគាត់ដឹងទួនាទីរបស់គាត់5ឆ្នាំដល់គាត់បោះឆ្នោតទីនេះអញ្ចឹងបើសិនជាមនុស្សទាំងអស់ហ្នឹងឯងកាយងារងារខ្ញុំគាត់ថាកាយងារព្រមតែមនុស្សហ្នឹងគាត់អត់តន់យល់នៅពេលដែលគាត់អត់តន់យល់អ្នកខ្លះគាត់ថាការបោះឆ្នោតគ្មានន័យទេឃើញគឺអ្វីៗទាំងអស់គឺការមកអំពីការមិនយល់ហើយក្នុងការមិនយល់ហ្នឹងឯងដែលបពុតតែងត
ាធម្មជាតិយ៉ាងណាមិញដូចគ្នាអ្វីដែលយើងមិនតន់យល់នេះមានន័យថាយើងមិនតន់ទីមួយយើងអត់តន់ស្គាល់ទួលនីតិកតាបកិច្ចយើងជាស្អីចាំបើយើងមិនតន់រាល់ថ្ងៃយើងគិតថាប្រជាពលរដ្ឋនឹងមិនគោរពទួលនីតិខ្លួនឯងមិនគោរពកតាបកិច្ចខ្លួនឯងគាត់គោរពយ៉ាងម៉េចបើគាត់មិនតន់ដឹងថាទួលនីតិកតាបកិច្ចរបស់គាត់នឹងត្រូវធ្វើអីផងហ្នឹងបាទអញ្ចឹងយើងត្រូវតែបញ្ចូលប្រជាពលរដ្ឋឲ្យគាត់យល់ឲ្យគាត់យល់សិនថាតើទួលនីតិនិងកតាបកិច្ចរបស់គាត់គឺជាអីបន្តមកទៀតយើងនឹងឲ្យគាត់ធម្មតាទេតាមធម្មជាតិរបស់មនុស្សហ្នឹងណាគ្មានបុគ្គលណាមួយដែលដឹងថារបស់ហ្នឹងមានប្រយោជន៍ហើយគាត់មិនចូលរួមទេបាទគាត់មិនចូលរួមលុះថាគាត់មិនដឹងតែប៉ុណ្្នឹងឯងបានគាត់អត់ចូលរួមអញ្ចឹងបើសិនជាគាត់ដឹង 100% គឺថាគាត់នឹងចូលរួមហើយនៅពេលនោះឯងនៅពេលដែលមនុស្សស្គាល់តួនាទីស្គាល់កាតព្វកិច្ចរបស់ខ្លួនឯងអស់ហើយគឺថាឯកភាពជាតិនឹងកើតមានឡើងបូករួមជាមួយនឹងលោកសារ៉ាត់បានលើកឡើងអញ្ចឹងបូករួមជាមួយគ្នានឹងទៅវានឹងខ្លាយក៏ជាការឯកភាពជាតិមួយបូករួមជាមួយអីបូករួមទាំងយើងយកទូអង្គបញ្ញាគឺទូស្ពីរីធន់នឹងធ្វើជាមេដឹកនាំនៅពេលដែលយកអានឹងធ្វើមេដឹកនាំមកយើងអនុវត្តនៅទូនីតិកតាបកិច្ចរបស់ទូស្ពីរីធន់ទាំង10ហ្នឹងវាធ្វើឲ្យមានឯកភាពជាតិពោះមេដឹកនាំយើងគឺតែមួយមិនមែនបុគ្គលមិនមែនតដោសម័យដោអ្នកនេះដោអ្នកនោះដោរបបហ្នឹងយើងគិតតែអញ្ចឹងហើយបានជាអត់ហើយយើងនឹងរងគ្រោះអត់ចេះឈប់ណាអញ្ចឹងគឺកើតមកអីចុងក្រោយខ្ញុំគាត់នឹងចង់បញ្ជាក់ថាអ្វីអ្វីគឺកើតមកអំពីការមិនយល់ហើយការមិនយល់នេះគឺជាឫសគល់នៃបញ្ហាបាទអរគុណបាទព្រៃមិនអ្នកស្ដាប់វិសុខខ្មែរប៉ុស្តិ៍ជាទីមេត្រីនីតិកិច្ចពិភាក្សាទុកមូលនៅថ្ងៃនេះក្រោមប្រធានបទឫសគល់នៃបញ្ហាជាតិបាទឃើញថាមកដល់ទីចុងបញ្ចប់ហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់ការតាមដានស្ដាប់របស់ប្រិមិត្តនិងសូមថ្លែងអំណរគុណទៅដល់វាគ្មិនរបស់យើងគឺទី1មានលោកភួងសារ៉ាត់បាទទី2គឺមានលោកហងវិទូបាទអរគុណសូមជម្រាបលាវាគ្មិនទាំងពីរបាទសូមអរគុណជម្រាបបាទលោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល1ម៉ោងបានមកដល់ទីបញ្ចប់ហើយមានខ្ញុំជាមីមីតនិងសហការីនៃវិទ្យុខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបវរប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ